សួស្តីអ្នកទាំងអស់គ្នាខ្ញុំនឹងអានសៀវភៅចង់ពូកែរកស៊ីត្រូវចេះសំលៀងពូថៅដោយសម្រងសង្ខេបចំណុចសំខាន់ចេញពីក្នុងសៀវភៅនេះបើសិនបើអ្នកទាំងអស់គ្នាចង់ដឹងពីខ្លឹមសារទាំងមូលអាចទៅរកទិញបាននៅតាមបណ្ណាគារនានាហើយខ្ញុំប្រហែលជានឹងយកសៀវភៅនេះមកលក់ក្នុងពេលឆាប់ៗនេះផងដែរ3ចំណុចធំៗដែលត្រៀមសម្រាប់ការចាញ់រស់ស៊ីនៅលើក្របសភៅហ្នឹងក៏មានប្រស័យដែរថាចិត្តគុណិតបុគ្គលិកអានសភៅនេះហើយអ្នកនឹងមានជំនឿចិត្តជាងមុនក្នុងការចាញ់រស់ស៊ីដោយបងប្រុសសំកុសលមេតិកាអារម្មណ៍កថាផ្នែកទី1សំលៀងចិត្ត 1.1 ភ័យ 1.2 ស្រឡាញ់ 1.3 ហ៊ានសាក1.4 ក្តីស្រមៃ 1.5 ចិត្តស្ងប់ផ្នែកទី2សំលៀងគំនិត 2.1 គិតឲ្យខុសពីមនុស្សធម្មតា 2.2 គិតឲ្យធំតែចាប់ផ្ដើមឲ្យតូច 2.3 ចាប់ពស់ចាប់ឲ្យជាប់ 2.4 មុខរបរល្អជាអាជីវកម្មដែលគេអរគុណច្រើន 2.5 រៀនធ្វើអ្វីដែលអ្នកឯទៀតគិតថាទៅមិនរួចទេ 2.6 ចង់រកស៊ីកុំខ្វល់រឿងដើមទុន 2.7 តិចនិចរកទុនពង្រីកអាជីវកម្មល្អបំផុត 2.8 អាជីវកម្មដើមទុនតិចទាំង3ដែលអ្នកគួរធ្វើ 2.9 ពាក្យមួយម៉ាត់អ្នកត្រូវចាំជានិចពេលចេញរកស៊ី 2.10 អ្នកត្រូវការធ្វើត្រូវតែម្ដងគត់ដើម្បីជោគជ័យផ្នែកទី3សំលៀងបុគ្គលិក 3.1 បុគ្គលិកខ្វះគុណភាពមេនឹងទឹកភ្នែក 3.2 តិចនិចជ្រើសរើសបុគ្គលិកឆ្នើមដែលអ្នកត្រូវចេះ 3.3 បុគ្គលិកឆ្នើមចូលចិត្តធ្វើការងារជាមួយមេឆ្នើម 3.4 ខំថែបុគ្គលិកបុគ្គលិកនឹងថែក្រុមហ៊ុនចំនួនអ្នក 3.5 ប្រាក់ខែខ្ពស់ដោះស្រាយបញ្ហាបុគ្គលិកមិនចេញទេ3.6 ដឹកនាំដោយការមិនដឹកនាំ 3.7 មេមិនដោះកូនកូនមិនដោះក្រុមហ៊ុនការរកស៊ីជាការរៀនសូត្រចង់ពូកែត្រូវខំសំលៀងសំកុសលផ្នែក1សំលៀងចិត្តជីវិតអ្នកខ្លីណាស់សូមគំរស់នៅក្នុងជីវិតអ្នកដតីស្ទាវចប់បើអ្នកមានសុបិននៅក្នុងជីវិតចង់សម្រេចអ្វីមួយអ្នកមិនអាចចំណាយពេលស្ទើរពេញមួយជីវិតរបស់ខ្លួនឯងធ្វើការឲ្យគេឡើយសូមនាំគ្នាគិតថាពិភពលោកនេះត្រូវការលោកអ្នកដែលជាសហគ្រិនចំនួនថ្មីជួយដោះស្រាយបញ្ហាដែលកំពុងកើតមានត្រូវការលោកអ្នកដើម្បីបន្តឲ្យមានការផ្លាស់ប្ដូរសម្រាប់សង្គមលោកអ្នកក៏មានគោលបំណងផ្ទាល់ខ្លួនដើម្បីរស់នៅដែរលោកអ្នកប្រហែលជាចង់ធ្វើអ្វីក្នុងជីវិតដ៏ខ្លីនេះដើម្បីឲ្យប្រទេសជាតិមានភាពរីកចម្រើនជឿនលឿនដែរគោលបំណងដែលអ្នកចង់បានដែលសង្គមចង់បានដែលពិភពលោកនេះចង់បានអាចសម្រេចបានដរាបណាលោកអ្នកអាចរស់នៅក្នុងជីវិតខ្លួនឯងពោលគឺហ៊ានចេញរកស៊ីបង្កើតអាជីវកម្មដើម្បីសម្រេចគោលដៅជីវិតដូចនេះចំណុចសំខាន់បំផុតទី1ដែលអ្នកត្រូវមានមុនខ្លាជាអ្នករកស៊ីជោគជ័យម្នាក់បាន
គឺការសម្រេចចិត្តរស់នៅជីវិតផ្ទាល់ខ្លួនមិនរស់នៅដើម្បីសម្រេចគោលបំណងរបស់អ្នកដទៃឡើយចំណុចសំខាន់គឺការរៀនគិតនិងធ្វើចិត្តអ្នកឲ្យដូចសហគ្រិនដែលខ្ញុំនឹងបកស្រាយដូចខាងក្រោមភ័យបើអ្នកមិនខ្លាចរន្ទះបាញ់ទេអ្នកនឹងអាចរីករាយទឹកភ្លៀងបានយ៉ាងសប្បាយសមកុសលមានអ្នកខ្លះខ្លាចមិនហ៊ានចេញរកស៊ីខ្ញុំក៏ចាប់ផ្ដើមប្រាប់ខ្លួនឯងថាត្រូវតែសាកមើលសិនលទ្ធផលនៃការដែលយើងមិនខ្លាចគឺធំធេងអស្ចារ្យណាស់សម្រាប់ជីវិតយើងសហគ្រិនដែលមិនខ្លាចក៏អាចនឹងមានឱកាសច្រើនដែរក្នុងការធ្វើអ្វីដែលខ្លួនចង់ធ្វើដោយជោគជ័យបានដូច្នេះសូមយុវជនទាំងអស់ឈប់ខ្លាចសូមចេញធ្វើអ្វីដែលអ្នកចង់ធ្វើបើអ្នកនៅខ្លាចនៅភ័យសូមបន្តជំរុញខ្លួនឯងឲ្យអស់លទ្ធភាពដូចនេះចង់ចេញរកស៊ីសូមកុំខ្វាត់ខ្លួនអ្នកទៅមុខមិនរួចព្រោះតែភ័យអ្នកត្រូវទទួលស្គាល់រន្ទះបាញ់វាអាចធ្វើឲ្យអ្នកស្លាប់តែភ្លៀងដែលពោពេញទៅដោយរន្ទះក៏អាចនាំមកនៅក្តីរំភើបសប្បាយច្រើនដែរសម្រាប់អ្នកសូមកុំបោះបង់ភាពភ័យខ្លាចនៅជាមួយដោយឡែកហើយចាប់យកឱកាសនៃការរកស៊ីដែលអ្នកមិនធ្លាប់បានដើរពីមុនមកស្រឡាញ់ធ្វើការងារដែលអ្នកស្រឡាញ់អ្នកនឹងលោតចេញពីក្រែរាល់ព្រឹកដោយក្តីរីករាយមហាសេដ្ឋី Warren Buffett ជាមួយឆ្នាំក្រោយបានចាប់ដើម Business Cambodia គ្មានថ្ងៃណាមួយដែលជីវកម្មតូចមួយនេះមិនជួបបញ្ហាចលាចលទេនៅដើមខែត្រូវបង់ចំណាយទឹកភ្លើងបង់ថ្លៃជួលអគារការិយាល័យចុងខែឡើងត្រូវជួបបញ្ហាខ្វះលុយបង់ប្រាក់ខែបុគ្គលិកមួយឆ្នាំជាងហើយអាជីវកម្មដែលខ្ញុំគិតថាអាចនឹងចំណេញតាំងពី3ខែដំបូងបែរជាទៅខាតហើយសឹងមិនលើរាល់ខែត្រូវជួបម្ចាស់ភាគហ៊ុនរបស់ខ្ញុំដែលគ្រប់គ្នាស្ទើរតែអស់សង្ជំនឿលើអាជីវកម្មនេះទៅហើយអ្វីដែលពួកគាត់ចង់ឃើញគឺរបាយការណ៍ចំណូលប្រចាំខែដែលខ្ញុំផ្ញើជូនតែពេលខ្លះផ្ញើជូនពួកគាត់ម្ដងៗខ្ញុំស្ទើរតែនិយាយលែងចេញព្រោះតែខាតបង់ពាន់ខ្ទង់ពាន់ដុល្លាររហូតរាល់ពេលដែលខ្ញុំចូលការិយាល័យម្ដងអ្វីដែលធ្វើឲ្យខ្ញុំខំធ្វើមិនលឺគឺការជួបនិយាយគ្នារវាងបុគ្គលិកដោយសារក្រុមហ៊ុនរកចំណូលមិនសូវបានការនាំការដឹកនាំមានភាពរញ៉េរញ៉ៃធ្វើឲ្យគ្រប់គ្នានាំគ្នាជជែកគ្នាថាតើថ្ងៃណាពួកគាត់គួរទៅរកការងារថ្មីបញ្ហាត្រូវកោលើបញ្ហាខណៈពេលដែលចំណូលមិនមានគ្រប់គ្រាន់បុគ្គលិកក៏មិនមានទឹកចិត្តធ្វើការឲ្យខ្ញុំដល់ម៉ោងចេញធ្វើការមិនទាន់អ្នកខ្លះត្រូវដើរសឹងដួលចំណាយធំជាងចំណូលបុគ្គលិកចង់លាឈប់ជាងចង់ធ្វើការនេះជាពេលវេលាដែលសហគ្រិនគ្រប់រូបរួមទាំងខ្ញុំផងទឹកភ្នែកហូរមិនចេញទេតែទោះបីបញ្ហាក៏ដោះស្រាយមិនចេញចិត្តជាសក្រិនដែលពេញដោយក្តីស្រឡាញ់ចំពោះទឹកដីកំណើតមួយនេះមិនចុះចាញ់ងាយទេក្តីស្រឡាញ់ពិតជាមានធម៌ពលខ្លាំងណាស់ក្នុងការកែប្រែជីវិតរបស់អ្នកបានខ្ញុំស្រឡាញ់កម្ពុជាខ្ញុំចង់ឃើញកម្ពុជាមានសក្រិនឆ្នើមច្រើនចេញរកស៊ីកសាងកេរ្តិ៍ឈ្មោះ
អោជាតិជើងហ៊ានសាកបើសុញកុំរកស៊ីបើរកស៊ីកុំសុញឯកឧត្តមសុខចិន្តាសោភាបើចង់រកស៊ីកុំសុញបើសុញកុំរកស៊ីពាក្យមួយឃ្លានេះមានន័យគ្រប់គ្រាន់សម្រាប់ដាស់តឿនអ្នកដែលនៅស្ទាក់ស្ទើរមិនហ៊ានសាកបងនៅអ្វីដែលជាក្តីស្រមៃរបស់ខ្លួនគ្មានការរកស៊ីណាដែលមិនជួបនឹងហានិភ័យទេហើយបើនៅតែភ័យមិនហ៊ានចាប់ផ្ដើមទេយើងក៏នឹងគ្មានឱកាសខ្លាចជាអ្នករកស៊ីដែរអ្នកត្រូវតែហ៊ានសាក់សិនកុំតន់គិតរឿងខ្លាចខាតលើលោកនេះមិនមានទេសក្តិនដែលបានចាប់ផ្ដើមរកស៊ីដោយមិនធ្លាប់ជួបរសជាតិនៃការបរាជ័យការខាតបង់នឹងបញ្ហាជាច្រើនទៀតក្នុងការរកស៊ីនោះណាក៏ជៀសមិនផុតដែរហើយអ្វីដែលធ្វើឲ្យអ្នកអាចរកស៊ីបានដោយជោគជ័យនោះគឺការហ៊ានសាកហ៊ានទទួលបរាជ័យថ្ងៃនេះដើម្បីជោគជ័យនៅថ្ងៃស្អែកវិញទៅទេប្រថុយបើឈ្នះអ្នកនឹងសប្បាយចិត្តបើចាញ់អ្នកនឹងឆ្លាតជាងមុនចង់រកស៊ីអ្នកត្រូវតែហ៊ានប្រថុយបើថុយបើឈ្នះអ្នកនឹងសប្បាយចិត្តតែបើចាញ់វិញអ្នកនឹងឆ្លាតជាងមុនគ្មានអ្វីសប្បាយចិត្តជាងពេលដែលអ្នកប្រថុយបានជោគជ័យទេតែបើអ្នកចាញ់វិញអ្នកក៏នៅតែអាចរៀនសូត្របានច្រើនជាងមុនពីកំហុសនោះហើយអ្នកក៏នឹងក្លាយជាមនុស្សឆ្លាតជាងមុនផងដែរដូចនេះអ្នកគ្មានអ្វីដែលត្រូវខាតបង់នោះទេចេញពីការប្រថុយរបស់អ្នកដរាបណាអ្នកគិតថាការងារមួយលំបាកអ្នកធ្វើមិនកើតនោះអ្នកមិនអាចសម្រេចវាបានទេតែបើអ្នកមានគំនិតថាអ្វីក៏អាចធ្វើទៅរួចអ្នកគួររើសការងារណាដែលលំបាកព្រោះការងារលំបាកឱកាសក៏ធំដែរក្តីស្រមៃចង់រកស៊ីពូកែអ្នកត្រូវហ៊ានស៊ូស្លាប់ដើម្បីក្តីស្រមៃខ្លួនមហាសទ្ធិចេកម៉ាក់មនុស្សដែលជោគជ័យភាគច្រើនជាមនុស្សដែលស្គាល់ខ្លួនឯងច្បាស់ក្តីស្រមៃធំបំផុតរបស់លោកជ័យម៉ាចសទ្ធិមានបំផុតមួយរបស់ប្រទេសចិនដែល Business Cambodia តែងតែលើកឡើងនៅគំនិតរបស់គាត់ច្រើនបំផុតគឺលោកជ័យម៉ាចមានក្តីស្រមៃធំបំផុតមួយគឺចង់ក្លាយជាសក្តិនដែលគេគោរពម្នាក់គាត់មិនចង់ឲ្យគេចងចាំគាត់ឬស្គាល់គាត់ជាសហគ្រិនដែលមានលុយច្រើនមានផ្ទះធំទេតែគាត់ចង់បានត្រឹមតែឈ្មោះជាសហគ្រិនដែលបានជួយមនុស្សរាប់លានអ្នកដោះស្រាយបញ្ហាជីវភាពពួកគាត់បានប្រសើរជាងមុនតាំងពីដំបូងមកបេសកកម្មរបស់ក្រុមហ៊ុនអាលីបាបាគឺដើម្បីជួយអាជីវកម្មតូចៗក្នុងការពង្រីកការលក់របស់ខ្លួនតាមប្រព័ន្ធអ៊ីនធឺណិតរហូតមកដល់ឆ្នាំ2016មានក្រុមហ៊ុនជាង10លានក្រុមហ៊ុនបានកំពុងលក់ទំនិញឬសេវាកម្មរបស់ខ្លួនតាមរយៈគេហទំព័ររបស់អាលីបាបាលោកសិទ្ធិរុកនេះតែងតែសរសើរពីតម្លៃអាជីវកម្មតូចៗដែលពួកគាត់នេះហើយជាឆ្អឹងខ្នងសំខាន់បំផុតសម្រាប់សិទ្ធិពិភពលោកសូមរៀនចាប់ផ្ដើមពីអាជីវកម្មពីតូចទៅនាំគ្នាចាប់ផ្ដើមឲ្យបានច្រើនដើម្បីពិភពលោកកាន់តែមានភាពប្រសើរជាងមុនគ្រប់គ្នារស់នៅគួរតែមានក្តីស្រមៃជាប់ខ្លួនជានិច្ចមនុស្សច្រើនអ្នកណាស់
កំពុងរស់នៅឬរកស៊ីដោយគ្មានក្តីស្រមៃហើយពួកគាត់ទាំងនោះកំពុងតែរស់នៅទាំងលំបាកមនុស្សដែលគ្មានក្តីស្រមៃងាយណាស់ក្នុងការបោះបង់នៅអ្វីដែលខ្លួនកំពុងធ្វើរីឯមនុស្សដែលមានក្តីស្រមៃជាប់ខ្លួនវិញពួកគាត់ទោះជួបបញ្ហាច្រើនយ៉ាងណាទោះកំពុងរកស៊ីខាតច្រើនឆ្នាំក្តីក៏ពួកគាត់នៅតែដើរទៅមុខដែរដូចនេះតើអ្នកត្រូវសំលៀងកំណត់អ្វីខ្លះដើម្បីសម្រេចក្តីស្រមៃនេះបានសហគ្រិនកម្ពុជាចំនួនក្រោយក៏គួរធ្វើជាមនុស្សដែលមិនងាយនឹងលង់នឹងទ្រព្យសម្បត្តិដែរជីវិតមនុស្សយើងមានគុណតម្លៃច្រើនផ្សេងទៀតក្រៅពីការអួតពីភាពមានបានរបស់ខ្លួនដែលគុណតម្លៃទាំងនោះតែដែលធ្វើឲ្យជីវិតយើងមានន័យពេលលោកអ្នកបានក្លាយជាអ្នកមានសូមកុំលងនឹងភាពហ៊ឺហាដែលធ្វើឲ្យយើងភ្លេចអ្វីដែលជាគុណតម្លៃនៃជីវិតចិត្តស្ងប់មនុស្សដែលមានចិត្តស្ងប់ជាបុគ្គលដែលតែងតែជោគជ័យជានិច្ចសម្ដេចសង្ឃដាលីឡាម៉ាក្នុងផ្នែកសំលៀងចិត្តដែលជាផ្នែកទី1របស់សៀវភៅនេះអ្វីដែលអ្នកចាំបាច់ត្រូវសំលៀងឲ្យបានគឺការធ្វើចិត្តឲ្យស្ងប់ចិត្តទី1ដែលខ្ញុំត្រូវសំលៀងមុនគេដើម្បីឲ្យចិត្តអ្នកស្ងប់គឺចិត្តឆេវឆាវឆាប់ខឹងចង់ប្រាប់គ្រប់គ្នាថានៅឆ្នាំទី1ក្នុងអាជីវកម្មរបស់ខ្ញុំបុគ្គលិកមកធ្វើការចេញចូលដោយផ្នែកបន្ទោលពោលគឺរាល់ខែគឺមានអ្នកឈប់និងអ្នកចូលថ្មីជាបន្តបន្ទាប់ចិត្តទី2ដែលខ្ញុំគិតថាសំខាន់ផងដែរគឺចិត្តមេត្តាចង់សប្បាយចិត្តត្រូវប្រើចិត្តមេត្តាឲ្យច្រើនបើកាន់តែច្រើនលើអ្នកដទៃដោយឥតលក្ខខណ្ឌនឹងធ្វើឲ្យយើងមានមិត្តកាន់តែច្រើនគេចូលចិត្តយើងកាន់តែច្រើនហើយការទុកចិត្តគ្នាក៏កើនឡើងដែរហើយអ្វីដែលសំខាន់ជាងនេះទៅទៀតគឺខ្លួនយើងនឹងមានអារម្មណ៍ល្អដែលជាកត្តាចាំបាច់ណាស់ដើម្បីបន្តដំណើរជីវិតជាសក្ដិសិទ្ធិរបស់ខ្ញុំបន្តទៀតចង់សំលៀងចិត្តបានជោគជ័យអ្នកមិនអាចត្រឹមតែស្ដាប់ឬអានប៉ុណ្ណោះទេអ្នកត្រូវអនុវត្តទៀតទើបចិត្តរបស់អ្នកអាចរឹងមាំបានដូច្នេះសូមរើសយករូបមន្តឬវិធីណាដែលលោកអ្នកគិតថាល្អយកមកអនុវត្តរាល់ថ្ងៃសំលៀងចិត្តនេះឲ្យខ្លាំងដើម្បីរកស៊ីបានជោគជ័យតើអ្នកធ្លាប់គិតទេហេតុអ្វីអ្នកខ្លះមិនហ៊ានលោតចេញរកស៊ីហើយបែរជាទ្រាំខំធ្វើការឲ្យគេរាប់ឆ្នាំអ្នកខ្លះរហូតមានកូនមានចៅចម្លើយគឺដោយសារពួកគាត់មិនបានត្រៀមចិត្តមិនបានសំលៀងចិត្តឬធ្វើចិត្តឲ្យគាត់ដូចចិត្តរបស់អ្នករកស៊ីឡើយពេលបរាជ័យនៅពេលអ្នកនៅក្មេងអ្នកគ្មានអ្វីត្រូវស្ដាយក្រោយឡើយអ្វីដែលអ្នកទទួលបានច្រើនមកវិញគឺមេរៀនចេញពីការបរាជ័យនោះដែលនៅសាលារៀនគ្មានបង្រៀនមេរៀននេះទេចង់ឲ្យចិត្តអ្នកពូកែដើម្បីក្លាយជាអ្នករកស៊ីបានអ្នកត្រូវលួងចិត្តខ្លួនឯងរាល់ថ្ងៃសំលៀងរាល់ថ្ងៃសំលៀងរហូតដល់អ្នកចេញរកស៊ីឬឈប់ធ្វើការឲ្យគេក៏នៅតែសំលៀងដែររកស៊ីហើយជោគជ័យយ៉ាងណាក៏ដោយក៏ត្រូវតែសំលៀងដែរសំលៀងបានកាន់តែច្រើនអ្នកនឹងកាន់តែខ្លាំងអាជីវកម្មរបស់អ្នកនឹងហោះបានឆ្ងាយ
ទោះតាមផ្លូវមានភ្ជុះធំប៉ុណ្ណាក៏ដោយសិភៅមួយក្បាលនេះនឹងជួយលួងចិត្តអ្នកឲ្យគិតថារកស៊ីទោះមានបញ្ហាច្រើនយ៉ាងណាក៏គង់តែយើងរកផ្លូវចេញឃើញដែរសូមព្យាយាមសំលៀងចិត្តរាល់ថ្ងៃនោះចិត្តអ្នកនឹងរឹងមាំហើយជីវកម្មអ្នកក៏នឹងរឹងមាំដូចគ្នាដែរការអានសិភៅចង់ពូកែរកស៊ីត្រូវចេះសំលៀងពូថៅបានបញ្ចប់វគ្គ1សូមរង់ចាំស្ដាប់ការអានវគ្គ2នៅថ្ងៃបន្ទាប់ទៀតខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានចុច Like និង Subscribe Channel របស់ខ្ញុំដែលជាកម្លាំងចិត្តឲ្យខ្ញុំព្យាយាមធ្វើវីដេអូថ្មីៗនិងស្វែងរកសិភៅល្អៗយកមកអានបាទចូលចិត្តការអានរបស់ខ្ញុំហើយគិតថាល្អហើយជួយដល់មិត្តភ័ក្តិឬក៏បងប្អូនរបស់អ្នកទាំងអស់គ្នាសូមចុច Share ទៅកាន់ពួកគាត់បានស្ដាប់ដែរជម្រាបលាសូមសំណាងល្អទាំងអស់គ្នា